កសិករនៅខេត្តហៃណាន phía ខាងត្បូងប្រទេសចិនកំពុងប្រមូលដំណាំរដូវរងាជាមួយនឹងប្រាក់ចំណូលយ៉ាងច្រើននៅភូមិតាអានក្នុងตำบลស្វាយយ៉ាត់ឆាងចាងលីកសិករមានភាពមមាញឹកក្នុងការប្រមូលផលនិងដឹកជញ្ជូនផ្លែត្រសក់ស្រូវដែលត្រូវបានកេះកល់ផងដែរថាជាដំណាំរដូវរងាដែលមានតម្លៃ440000យន់នៅក្នុងមួយម៉ូឬប្រហែល92640ដុល្លារអាមេរិកក្នុងមួយហិកតា លោកចាំងចិនឈឿដែលជាកសិករនៅក្នុងភូមិបានីយថាខ្ញុំបានកំណត់តម្លៃរួចហើយជាមួយនឹងអ្នកតេញដែលមានប្រហែល6យន់ឬប្រហែល93សេនក្នុង1គីឡូដោយវានឹងក្លាយជាដំណាំនៅក្នុងបុននីតិខដដូវរបស់អាចារ្យនៅឆ្នាំនេះនៅភូមិមួយផ្សេងទៀតនៅក្នុងស្រុកអ្នកដាំរ៉េតក៏កំពុងទទួលបានប្រាក់ចំណូលយ៉ាងច្រើនផងដែរដោយសារតម្លៃដំណាំរ៉េតកំពុងឡើងថ្លៃលោកវងឥន្ទច័ន្ទបាននិយាយថារដ្ឋាភិបាលក្នុងតំបន់បានប្តូរប្រាក់ឧបត្ថម្ភចំនួន10,000យន់ឬប្រហែល1,000 544ដុល្លារដល់កសិកអាមេរិកសម្រាប់ការដំដោះនឹងជីហើយយើងអាចរកប្រាក់ចំណូលបានប្រហែល100000ទៅ200000យ៉ន់ឬប្រហែល14.441ដល់30.882ដុល្លារអាមេរិកនេះបងយងទៅតាមដំណ ্লাই ទីផ្សារ